ចាំខែសូមគ្រប់នឹងជំរាបសួរអតិជនក៏ដូចជាមួយទាំងអស់គ្នាផងដែរតោះហើយនឹងព្រឹកនឹងខាងប្អូនសូមធ្វើការ live តជាមួយនឹងអវ៉ាន់ស្រីថ្មីដែលមានម៉ូដែលឈ្មោះថា BM1522 ដែលមានខ្នាតឧបករណ៍រហូតដល់4តឹកជាមួយនឹងកម្លាំងវ៉ាចេញគឺ450វ៉ាត់ស៊ីនតែម្ដងចាជាប្រភេទបាសជីវ័យហ្នឹងណាតោះអញ្ចឹងបងប្អូនណាដែលគាត់ចង់បានប្រភេទជីបាសដែលមានស្តង់ដារមានការធានាត្រឹមត្រូវអាចកម្មង់បានណាជាមួយនឹងម៉ូដខាងប្អូនពងដាក់ line នេះគឺជាអវ៉ាន់ដែលខាងប្អូនរត់ដាច់ខ្លាំងមែនតើណាហើយជាមួយនឹងសលេងក៏ដូចជាទំហំក៏ដូចជាការជាងគឺខ្ញុំធានាជូនតែម្ដងចាពុកម៉ែបងប្អូនចង់ចល័តយកទៅដើរលេងកំសាន្តតាមខេត្តនានាយកបានតាមចិត្តសលេងវិញគឺអត់មានបាច់មានតែទេណាតោះឥឡូវបងប្អូនតាគ្នាធ្វើការស្ដាប់ជាមួយនឹងសលេងសិនចង់ដឹងថាសលេងបាសនេះពីរូបប៉ុណ្ណាយើងធ្វើការតេស្តសលេងសិនណាតេស្តសលេងឲ្យខាងបងប្អូននឹងប្រាប់ពីលក្ខណៈការប្រើប្រាស់ក៏ដូចជាគ្រឿងផ្សំតែម្ដងអូខេអូខេឥឡូវសលេងខាងបងសូមសួរ
តែប៉ុណ្្នឹងគឺសលេងព្រោះខ្លាំងមែនតែនចាអូខេតោះអញ្ចឹងខ្ញុំបញ្ជាក់អញ្ចឹងសម្រាប់មុននេះខាងប្អូនមានការបើកប្រម៉ូសិនពិសេសណាអញ្ចឹងបងប្អូនដែលគាត់ចាំបានអាចកំងឡើងហើយតួនតម្លៃមានការប្រម៉ូសិនពិសេសណាតោះឥឡូវគឺដល់វគ្គខាងប្អូនសូមប្រាប់ពីលក្ខណៈពិសេសបន្ថែមអំពីបាសនេះណាអញ្ចឹងសម្រាប់បាសនេះគឺជាបាសស្រីថ្មីប្រចាំឆ្នាំ2022ដែលខាងប្អូនដាច់ខ្លាំងបំផុតមែនតែនណាបងប្អូនអាចចូលមើលក្នុងផេកខ្ញុំបានមិនថានៅតាមបណ្ដាខេត្តក៏ដូចជានៅពេញទេខាងប្អូនដាច់ខ្លាំងមែនតែនណាតោះហើយសម្រាប់បាសនេះគឺមានទំហំអុបលររហូតដល់4តឹកប្រភេទបាសស្រីវេដែលក្នុងនោះគឺរួមមានអេគ្រួយ1សឡូ1និងបាសមួយគ្រាប់ផងដែរណាតោះអញ្ចឹងបងដឹងហើយប្រភេទជាពួកស្រីវេដឹងហើយណាគឺសលេងវាគឺអត់មានបែករ៉ែទេចាគឺសលេងវាបែងចែកជាមកគឺអុកងុនសតុនស្លាស់បែបធម្មជាតិតែម្ដងណាហើយជាមួយចម្រៀងវាគឺពុកម៉ែបងប្អូនចង់បាក់អស់តបកដោយតិចកដោយណាគឺមានបែករ៉ែទេខ្ញុំសូមទនាវ៉ាន់ជូនណាតោះអូខេតោះហើយជាមួយនឹងកម្លាំងវ៉ាចេញវិញគឺ500វ៉ាត់sorry ណាជាមួយកម្លាំងវ៉ាចេញវាគឺ450វ៉ាត់ស៊ីណាជាមួយនឹងប្រភេទម៉ូតនេះណាតែគេបើកបាសកុំបើកបាសនេះបិទបាសនេះតោះអូខេតោះអញ្ចឹងជាមួយនឹងកម្លាំងវ៉ាចេញវាគឺ450វ៉ាត់ស៊ីតែម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាណាកម្លាំងវិញនេះគឺជាកម្លាំង original ពុកម៉ែបងប្អូនខ្ញុំសូមធានាបានជូនណាជាមួយនឹង brand boom មិនថាបាសតូចបាសធំទេខាងបងប្អូនធានាជូនបងមួយឆ្នាំពេញតែម្ដងណាតោះហើយមួយទៀតវិញគឺវត្តស៊ីនរបស់វាគឺបញ្ជាក់លើសំបកកែឬក៏ណាបញ្ជាក់លើអំភ្លីតែម្ដងពុកម៉ែបងប្អូនណាអញ្ចឹងអីវ៉ាន់នេះពុកម៉ែបងប្អូនចង់ប្រើប្រមាណខែប្រមាណឆ្នាំក៏ជាធ្លាក់បាយសលេងឯដែរណាខ្ញុំសូមធានាបានជូនអូខេតោះអញ្ចឹងជាមួយប្រភេទសាច់ធំវិញគឺមិនមែនធំជាប់ទេចាគឺប្រភេទធំឈើណាប្រភេទធំឈើបិទនេះគឺស្អាតមែនតែនជាមួយនឹងកង់ខាងក្រោមគឺមាន4សម្រាប់បងប្អូនគាត់ចង់រុញអូសចល័តបានណាអញ្ចឹងជាមួយទំហំក៏ដូចជារូបរាងរបស់វាពុកម៉ែបងប្អូនចង់ដាក់គូឡានណាក៏បានដែរអត់មានរើសឡានទេចាដាក់គូឡានឬក៏បងប្អូនអាចលើកដាក់លើម៉ូតូខ្លួនឯងបានអញ្ចឹងណាព្រោះពួកនេះក៏លោវាខ្ទង់20ជាងអីទេណាអញ្ចឹងយើងអាចលើកម្នាក់ឯងបានណៃអូខេតោះអញ្ចឹងជាមួយនឹងការប្រើប្រាស់វាគឺ full option តែម្ដងនេះការប្រើប្រាស់ជាមួយអំភ្លីវាគឺយើងធ្វើនៅខាងគៀនបាទនេះបងប្អូនដល់គ្នាសូមមើលឲ្យណាអញ្ចឹងអំភ្លីរបស់វាគឺយើងបំពាក់ភ្ជាប់នៅខាងគៀនមុខខ្លះគឺនៅខាងលើមុខខ្លះនៅខាងក្រោយអញ្ចឹងណាតែសម្រាប់ម៉ូតនេះវិញគឺយើងធ្វើនៅខាងគៀនណាអញ្ចឹងការប្រើប្រាស់ពុកម៉ែបងប្អូនចង់បានសលេងធ្ងន់ចង់បានសលេងជះសលេងស្រួយ delay ក៏យើងអាចស្រីបានព្រោះដូចនេះគឺតាមចំណុចវានីមួយៗគឺយើងបាន note squash ច្បាស់តែម្ដងហើយកម្មវិធីវាគឺយើងបង្រួមឲ្យវាខ្លីឲ្យវាងាយស្រួលយល់ងាយស្រួលស្រាប់មានខាត់ទេវាច្រើនទេណាតោះហើយកន្លែងនេះវិញយើងអាចប្រើប្រាស់ជាមួយនឹង memory flash USB បានពុកម៉ែបងប្អូនបើសិនជាចង់ទិញបាសនេះទៅណាភ្ជាប់ជាមួយនឹងបាសពុកម៉ែបងប្អូនគាត់មាននៅផ្ទះឬក៏ប្រភេទជាពូអាំភ្លីអញ្ចឹងណាគឺយើងអាចប្រើបានតែយើងប្រើជាមួយនឹងខ្សែ audio input និង output ណាសម្រាប់ in នេះយើងបាសផ្សេងតចូលសម្រាប់ out នេះយើងបាសនឹងចេញក្រៅវិញអូខេអញ្ចឹងកន្លែងហ្នឹងតន់ណាណាតោះអញ្ចឹងក្នុងការសាកថ្មពុកម៉ែបងប្អូនចង់មើលកន្លែងណាពេញពេលប្រើប្រាស់អស់ថ្មមកថ្មអាចមើលកន្លែងនេះបានណាអញ្ចឹងពេលអស់ថ្មគឺមើលកន្លែងឡូនេះគឺវាអស់ថ្មហើយបានន័យថាយើងត្រូវការសាកថ្មវាបញ្ចូលថ្មវាណាអញ្ចឹងក្នុងការសាកថ្មកន្លែងសាកថ្មអគ្គិសនីគឺនៅកន្លែងនេះណាអញ្ចឹងពេលសាកថ្មគឺលុតកន្លែងឆាចនេះហើយណាពេលដែលវាហ្វូលលុតកន្លែងនេះណាឡើងហ្វូលណាលើភ្លើងពណ៌រៀងខៀវបៃតងហ្នឹងទៅណាតែបើសិនជាបងទៅតំបន់ហ្នឹងស្រាប់តែដាច់ភ្លើងអគ្គិសនីនេះយើងអាចសាកកើអគុយក្រែមបានយើងប្រើអគុយ12វ៉ល់គេបញ្ជាក់ឡើងហ្នឹងណាគឺមានកន្លែងបោកដករបស់វាដាក់តាមហ្នឹងមកវាមានឆេះមានអីហ៎ណាព្រោះនេះវាប្រើបានទាំងភ្លើងអគ្គិសនីប្រើបានទាំងសាកអគុយណាហើយការប្រើប្រាស់ថាមពលវាក៏ដូចគ្នាដែរណាយើងអាចប្រើជាមួយភ្លើងឆៅក៏បានប្រើជាមួយហ្នឹងអគុយបាសហ្នឹងក៏បានដែរអូខេនេះម៉ូដែលរបស់វាគឺ BM1522 កន្លែងវ៉ាចិញ្ចគឺ450វ៉ាត់សិនតែម្ដងអូខេណា technology 5G នេះគឺអីមែនតើណាតោះអញ្ចឹងការប្រើប្រាស់គឺខ្ញុំប្រាប់អស់ហើយគឺកលិកមែនតើចាអញ្ចឹងបងប្អូនគាត់ទិញទៅអត់តន់យល់អីណា
អាចចូល inbox ចូលឆាតមកណាពួកនេះគឺមានប្របាអេទេថាឥឡូវយកតោះជិះប្រងបោះឯងណាស្រីតែម្ដងគឺចាំតែម្ដងព្រោះកម្មវិធីវាខ្លីមែនតើនេះណាស្លេសួយស្លេធន់ស្លេកូលនឹងមានទាំងអស់ណាបងស្រីតែម្ដងគឺចាំដៃឯងអូខេតាឥឡូវបងអ្នកគ្នាមើលជាមួយប្រភេទไมโครโฟนបន្តិចអញ្ចឹងសម្រាប់ប្រភេទไมโครโฟนនេះគឺខ្ញុំសូមទានជូនណាការជ្រៀងបើសិនជាបងបងយកទៅកង់បែករ៉ែបងយកមកខាងបងវិញណាពួកនេះអត់មានកង់អត់មានរ៉ែទេបងហើយកាន់តែវិសេសថែមទៀតគឺយើងរីថាធ្វើមកគឺវាស្រូបសម្លេងច្បាស់មែនតើណាណាទៅដាក់កលៀតឆែករបស់វានៅតែស្រូបដែរនេះជាមួយប្រភេទไมโครโฟนតែមានជាប់ទេគឺដៃសតដល់មកណា original របស់វានេះអញ្ចឹង brand boom នៅលើនឹងតែម្ដងវាដាក់ច្បាស់ច្បាស់ brand boom ណាគឺ aim មែនតើនេះអញ្ចឹងចង់ជ្រៀងគៀបបាស់គេលើបាស់និយាយលើបាស់ទៀតក៏មានកង់មានរ៉ែដែរខ្ញុំសូមទានណាបាទអញ្ចឹងជាមួយប្រភេទไมโครโฟนគឺមានមកគូពេលដែលបងឈប់ជ្រៀងឈប់ប្រើហើយគាត់អាចវាខ្ចប់ចូលជាមួយនឹងកាបូបស្ទីនឹងក្រោយបាស់នេះក៏បានដែរណាគឺយើងដាក់ចូលចឹងមកកាបូបនេះគឺយើងថែមជូនបងសម្រាប់ដាក់ไมโครโฟนណាពេលដែលបងប្រើហើយដាក់ចូលនឹងមកជៀសវាងកុំឲ្យដូចថាត្រូវកពប់លើไมโครโฟนនេះអញ្ចឹងទឹកអាកពប់ទឹកយើងហ្នឹងអញ្ចឹងវាអាចការពារជំងឺទឹកណាការពារធូលីដីជំងឺទឹកអីហ្នឹងគឺយើងដាក់បានមកស្អាតតែម្ដងអូខេតោះអញ្ចឹងគឺខ្ញុំប្រាប់អស់ហើយណាជាមួយនឹងលក្ខណៈពិសេសក៏ដូចជាគ្រឿងផ្សំពីរបាស់នេះគឺទំនើបខ្លាំងមែនតើណាហើយកាន់តែពិសេសទៀតតម្លៃណាខ្ញុំសូមប្រកាសតម្លៃក្នុងការ live បងដឹងតែម្ដងអញ្ចឹងមកមកតែគាត់ស្ទើរលុយណាមានត្រឹមតែ200ក្រាស200ឡើងអីហ្នឹងគឺអាចកម្មង់បានហើយយកទៅប្រើបានហើយសម្រាប់ម៉ូនេះខាងបងប្អូនមានការប្រម៉ូសិនពិសេសណាតម្លៃពេញវាគឺ330ឥឡូវវាចុះសល់ត្រឹមតែ230ដុល្លារប៉ុណ្ណោះបងណាខ្នាតអុកឡូ4ទឹកជាមួយនឹងកម្លាំងវាយចេញ450វ៉ាត់សិនតែម្ដងម៉ូដែលវាគឺឈ្មោះថា BM1522 ណាអញ្ចឹងបងដឹងសម្រាប់ប្រភេទនេះប្រភេទបាស់ស្រីវយហើយបងមិនគាត់ចង់យកឆ្លាតនេះគឺត្រូវហើយព្រោះជាគ្រួសារណាយកតែអានឹងមួយទៅគឺដឹងតាលម៉ាល្មមតែម្ដងចាព្រោះគ្នា420អ្នកគឺត្រូវហើយណាសម្រាប់បាស់នេះណាតោះអញ្ចឹងអានឹងគឺមានតែប៉ុណ្្នឹងទេព្រឹកហ្នឹងបងប្អូនឯងគាត់ចូលមកឡាយក្រៅអត់តាន់កន្លែងណាណាចង់កំងចង់ inbox ចោះចង់លឺថាចង់ទិញចង់មកទេហ្នឹងណាអាចមកបានណាទីតាំងហាងបងប្អូនគឺបងអាចជិះមកតាមផ្លូវកម្ពុជាក្រោមក្រៅស្ថានភាព President ផ្លូវ146ផ្ទះលេខ101អូខេអញ្ចឹងគឺមានតែប៉ុណ្្នឹងទេណាហើយខ្ញុំសូមបញ្ជាក់សម្រាប់បងប្អូនឯងគាត់ធ្វើការមកទិញបាស់នៅហាងតូខាងបងប្អូនមានធ្វើការ discount តម្លៃពិសេសក៏ដូចជាណាមានថែមកាដូយ៉ាងស្រស់ស្អាតច្រើនសន្ធឹកស្អាតទៀតផងដែរណាអញ្ចឹងរួមនឹងអ្នកនាងហើយខ្ញុំសូមបញ្ជាក់អីវ៉ាន់ខាងបងប្អូនពងឡាននេះគឺសល់ប្រហែលជា4ទៅ5គ្រាប់ឯងបងណាគឺចិត្តអស់ stock ហើយអញ្ចឹងបងចង់បានយកឲ្យហើយទៅបងទាន់មានតម្លៃ discount ពិសេសណាតោះអញ្ចឹងគឺខាងបងប្អូនសូមជម្រាបលាហើយអរគុណពុកម៉ែបងប្អូនដែលគាត់ចំណាយពេលដើម្បីតម្លៃចូលរួមទស្សនាក្នុងកន្លែងផ្ទាល់អរគុណខ្លាំងមែនទែនសូមជម្រាបលា